បាទសួស្តីអ្នកទាំងអស់គ្នាដែលបានចូលមើលវីដេអូនៅក្នុង Channel Program របស់ខ្ញុំវិញថ្ងៃនេះខ្ញុំមានកាមេរ៉ា Nikon P900 ខ្ញុំចង់លក់វិញបាទកញ្ញុំទិញថ្មីបាទមានសារ៉ោមានអីមកផ្លេនិយាយទៅខ្ញុំអត់ដែរប្រើទេអត់សូវដែរប្រើឥឡូវខ្ញុំចង់លក់វិញហើយវានៅស្អាតនៅស្អាតកាមេរ៉ានេះគឺប្រើសម្រាប់ថតវីដេអូហើយស៊ូមបានឆ្ងាយស៊ូមបានឆ្ងាយហើយអេសសេរីគឺវាមានច្រើនមុខដែរខ្ញុំទិញវាទិញមានមកផ្លេទាំងអស់ហ្នឹងខ្ញុំទិញថ្មថែម2ខុសទៀតហើយនេះមានបញ្ចូលថ្មខាងក្រៅនេះដូចនេះដុំសម្រាប់ឆ្នាំងសាកវាដោតហើយនេះកាបូបកតាវាសម្រាប់ដាក់នេះក៏អត់បាទមានទឹកបាញ់លាងសម្រាប់លាងកាមេរ៉ាលាងហើយមានកតាណានោមបាទដុំនេះមួយទៀតសម្រាប់តភ្ជាប់មួយនេះហើយបើបងប្អូនណាមានចំណាប់អារម្មណ៍នេះអាច comment នៅក្រោមវីដេអូខ្ញុំបានសម្រាប់តម្លៃខ្ញុំលក់ធូរធូរទៅព្រោះឯងខ្ញុំប្រើតាមគិតផើទៅរៀងយូរដែរប៉ុន្តែខ្ញុំមិនសូវបានប្រើប្រាស់ទេតែមើលយើងយូរហើយតែមិនសូវបានប្រើប្រាស់ចឹងណាតែយកមកថតបន្តិចបន្តិចតែមកយកមកទុកនៅផ្ទះចឹងណាខ្ញុំបើកតែមើលច្បាស់យកទៅថតបានច្បាស់ល្អស៊ូមបានឆ្ងាយអានេះអាចកាច់បានវាច្បាស់ល្អតែខ្ញុំសូមបញ្ជាក់គឺខ្ញុំ memory វានិយាយទៅខ្ញុំធ្វើខូចបាត់ហើយវាឆ្លងមេរោគអញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាទិញទៅដល់ទិញថែម memory មួយទៀតតែ memory វាមិនថ្លៃទេហើយជាខ្ទង់10ដុល្លារ15ដុល្លារអីហ្នឹងខ្ញុំមិនសូវដឹងច្បាស់ដែរតែប្រហែលជាប៉ុណ្ណឹងណាអើបើសូមគឺវានេះច្បាស់ណាដូចអលោកអ្នកឃើញក្នុងវាគឺយើងវាសូមទៅប្រើកណ្ដុងអញ្ចឹងច្បាស់ហើយមាន option វាច្រើនដែរតែខ្ញុំអត់តន់ជូតទេបើសិនជាជូតថ្មីហ្នឹងទៅតែនិយាយដាក់ថ្មFull HD កម្រិតវាសូមបានឆ្ងាយណាជាងគឺមានម៉ាសិនមកនិយាយទៅអត់តែមានជើងនេះជើងវាមានដែរតែកាលណាខ្ញុំចង់ទុកជើងវាព្រោះឯងបងខ្ញុំមានកាមេរ៉ាមួយដែរចឹងទៅចង់ទុកប្រើ
chứ ngay nhóm lụa tập bản tí lụa tập cửa với thằng ngó đây accessory với thằng ngó đây tới hồi mà play mà tiến tới thêm ta memory hay trường cứ rồi chứ sạch chứ ngay bảo bạn bây giờ chụp báo được nhà đó khi khơi nhé tôi xuống xuống bán cho ngài tầng này mà em xuống bạn ở con xong đạp nét xin nào về đủ cơ đồ chìa trong đăng lầm lấy xong comment nơi cao video đồ nhau bạn ở con bye bye.